Hello សួស្តីអ្នកទាំងអស់គ្នាចា៎នេះគឺជាវិធីឆាសាច់តាជាមួយនឹងគុលសក្រីតោះយើងទៅធ្វើទាំងអស់គ្នាចា៎ជាងដំបូងគឺយើងដាក់សាច់តាឆាចូលតាមម្ដងដែលថាខ្ញុំអត់បានបង្ហាញពីវិធីកាប់អីចឹងទៀតទេខ្ញុំឲ្យវាខាត់ពេលអញ្ចឹងគឺខ្ញុំបង្ហាញពីវិធីធ្វើតាមម្ដងដែលថាខ្ញុំដឹងហីថាបងប្អូនខ្មែរយើងគឺគាត់ដឹងហីពីវិធីកាប់នឹងប៉ុន្តែខ្ញុំគ្រាន់តែបង្ហាញអំពីវិធីធ្វើ ដោយសារតែវិធីធ្វើនៅផ្ទះមួយៗយើងគឺខុសគ្នាចាននេះគឺជាវិធីដែលខ្ញុំធ្វើខ្ញុំមិនដឹងថាបងប្អូនចូលចិត្តដែរឬអត់ទេអញ្ចឹងនេះគឺជាវិធីខ្ញុំចា៎អញ្ចឹងខ្ញុំដាក់ព្រេងអោលលើហៅគឺខ្ញុំដាក់សម្អាតធាចូលហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសរបស់យើងនឹងបុកបចូលចឹងទៅដើម្បីកុំឲ្យសាច់របស់យើងនឹងមានក្លិនស្អាប់និយាយទៅដាក់សម្អាតធាហ្នឹងមិនទុយបើជាយើងមិនដាក់ព្រេងក៏បានដែរស្រេចតែចំណូលចិត្តបងយើងព្រោះអីសម្អាតធាហ្នឹងគឺយើងមាន ចិត្តខ្លាញ់តិចតិចហើយនៅនឹងស្បែកវាអញ្ចឹងណានិយាយទៅបងប្អូនយើងអាចប្រើសាច់មុនកបានស្រេចតែយើងនៅស្រុកខ្មែរយើងជួចចិត្តត្រាសាច់មុនមានអត់ប៉ុន្តែរសាសាច់មុនណននេះអត់សូវឆ្ងាញ់ទេសាច់ទាវាឆ្ងាញ់ជាងដូចនេះហើយខ្ញុំក៏ធ្វើសាច់ទាវិញចាអញ្ចឹងដល់ពេលដែលយើងដាក់អញ្ចឹងទៅយើងប្រើភ្លើងមកល្មមអញ្ចឹងទៅអាសាច់ទានឹងវាចាប់ផ្ដើមឆ្អិនម្ដងតិចម្ដងបន្តិចហើយចាអញ្ចឹងវាចាប់ផ្ដើមក្រៀមអញ្ចឹង ពេលយើងឆាវាឲ្យក្រៀមចឹងសុំចាំយើងយកដាក់គ្រឿងថាំទៀតទៅវាឆ្ងាញ់ឥទិញពេលធ្វើនឹងបងប្អូនក៏ផ្លេចដាក់ជាមួយនឹងអំបិលតិចតិចផងដើម្បីឲ្យសាច់របស់យើងនឹងវាមានរសជាតិចា៎ ចាំលើវាក្រៀមបានប៉ានិហ ਾਇ គឺយើងចាប់ផ្ដើមមកដួសស្រង់វាចេញមកហើយខ្លាញ់ដែលនៅសល់ក្នុងផ្ទៀងនេះគឺយើងយល់ចេញគឺយើងអាចយល់ឆាជាមួយទេដេសាតែវិទលន់ណាពេលដែលខ្លាញ់ច្រានពេកចាំលើគឺខ្ញុំចាប់ផ្ដើមដាក់ប្រេងអូលីវបន្តិចទៀតចាបន្ទាប់មកគឺយើងដាក់ស្លឹកក្រូចបចោងចានៅពេលដែលយើងដាក់ស្លឹកក្រូចបែបនេះគឺធ្វើឲ្យស្លឹកក្រូចរបស់យើងនឹងគឺវាឈ្ងុយក្រិនល្អ បបតមាទ្យចាំយើងដាក់រំដេងតាមក្រ ாய் រំដេងហ្នឹងក៏យើងទៅឆាជាមួយនឹងកុលសក្កស្លក្រួយនឹងដូចគ្នាដែរចាដើម្បីឲ្យវាចេញក្លិនមកឈ្ងុយចឹងទៅយើងចាក់សាច់ទីយើងបញ្ចូលចឹងណា ចាំបតមកទៀតគឺយើងដាក់កោសក្ត្រៃនឹងបច្ចលហើយយើងឆានត្រឡប់ត្រឡប់ចាបច្ចៈកោលឹកក្រៃនឹងគឺយើងអត់យល់តលិងឬមួយយោមបំពុងមួយខ្លាញ់ទេណាឯស្ាតៃពេលដែលយើងធ្វើអញ្ចឹងទៅគឺកោសក្ត្រៃយើងនឹងរឹងខ្លាំងហើយវាអត់សូវមានក្លិនឈ្ងុយល្អទេចានៅពេលដែលយើងដាក់បែបនេះគឺវាមានក្លិនឈ្ងុយល្អជាង ចាំបន្តមកទៀតគឺយើងដាក់ជាមួយនឹង ஸ កោហើយដាក់ជាមួយនឹងអឺរ៉ូឌីដាក់ជាមួយនឹងអឺប្រេងខ្យងតិចតិចហើយតាក់ស៊ីអ៊ីវហើយជាមួយនឹងអឺអំបល់តិចតិចចាបើមិនជិះបងប្អូនមកដាក់តាក់ស៊ីអ៊ីវទេគឺសាច់សាច់ទារបស់យើងនឹងគឺវាអត់សូវចូលសពជាតិបានល្អទេ ជ <CKK> ាសម្ប <Darwin> ត <FR expressed unto> ្តិតាក់ស៊ីអ៊ីវហ្នឹងខ្ញុំប្រាម៉ាក់ផ្លើមុនហ្នឹងគឺវាអត់ធុំខ្លួនអីទេចឹងទៅវាមានតែរសជាតិរៀងប្រៃប្រៃវាអត់ដូចទឹកត្រីណាយីទៅពេឆាខ្ញុំអត់ចូលចិត្តប្រាទឹកត្រីឯដេសាតែវាស្អុយចឹងយើងប្រើតាក់ស៊ីអ៊ីវវាមានរសជាតិឆ្ងាញ់ជាងហើយវាអត់មានក្លិនស្អុយទៀតបងប្អូនចឹងឆាដាក់តាក់ស៊ីអ៊ីវគឺឆ្ងាញ់ជាងចាចចាប់បន្ទាប់មកគឺយើងចាប់ដាក់ភ្លក់ចឹងទៅចា បន្តពីភ្លុកមកយើងចាប់ដាំបតថៃរសជាតិនេះយើងចូលចិត្តចឹងណាហើយដល់ពេលញុំភ្លុកចឹងទៅវានៅស្ទើររសជាតិចឹងហើយញុំក៏បតថៃគ្រឿងបតថៃតិចតិចឲ្យវាម៉្លមៗចឹងទៅ ច ੰਜ ងគឺខ្ញុំដាក់បន្ថែមជាមួយអំបិលបន្តិចដើម្បីឲ្យវាមានរសជាតិធ្ងន់អញ្ចឹងបើសិនជាបងប្អូនដាក់អំបិលគឺត្រូវរួយដូចខ្ញុំចេះដេះសាតែយើងអត់រួយទេយើងដាក់ដុំអាសាច់ហ្នឹងគឺវាប្រៃនៅដបៗដេះសាតែអាសាច់ហ្នឹងសាច់ទីវាឆ្អិនស្រាប់ហើយបើយើងអត់រួយចឹងទេគឺវានឹងដបៗហើយអញ្ចឹងវាអត់ឆ្ងាញ់ទេអញ្ចឹងឆាបរបស់យើងវាមានរសជាតិប្រៃមានសាបចឹងទៅពេលយើងញ៉ាំហ្នឹងចាហើយយើងត្រឡប់ត្រឡប់ទៅក៏ប៉ុណ្ណឹងឯងក៏ឆ្អិនហើយខ្ញុំអត់មានដាក់ប្រឡាយទៀតទេគឺក៏ប៉ុណ្ណឹងឯងចា ចឹងចឹងសូមអរគុណអ្នកទាំងអស់គ្នាកំឡាច់ចូលរួមមើលវីដេអូក្រោយៗផងចា៎